គាត់ជាអ្នកណាដែរទេគាត់គឺពួកទីអត់ពីរបស់ខ្ញុំបងប្អូនយើងបីនាក់មកបានគ្នានៅសួនកម្មវិញគាត់ថាស្លាប់ដូចជាមួយគ្នាបើអ្នកណាស្លាប់គាត់ខ្ញុំនឹងសម្លាប់គេមុន នៅពេលដែលពួកយើងទៅបីអ្នករាប់អានពួកយើងបានសិក្សាចាទោះជាមិនបានកាត់ក្នុងថ្ងៃខែឆ្នាំតែមួយតែសូមឲ្យស្លាប់ក្នុងថ្ងៃខែឆ្នាំតែមួយបើសិនជាឯងនៅតែគិតទៅបែបនេះទៀតពួកបងក៏មិនអាចយល់ដែរ បងប្អូន មេជាធរណីជាសាសុថ្ងៃនេះខ្ញុំលាវបៃប៉ាន់ធីនិងចាំងពីនៅក្នុងសួនកាងជាសិលស្បត់សច្ចាជាបងខ្ញុំផងក្នុងជាតិនេះរួមចិត្តរួមខ្លើមរួមសុខរួមទុក្ខជាមួយគ្នាគ្រប់កលៈទេសៈការពារនគរការពារប្រជារាស្ត្រមិនទៀមទីកើតក្នុងថ្ងៃខែឆ្នាំតែមួយតែសូមឲ្យស្លាប់ក្នុងថ្ងៃខែឆ្នាំតែមួយទឹកចិត្តស្មោះស្ម័គ្រទេវតាជាសាក្សីមួយជីវិតនេះមិនក្បត់ផងអូន។